បាទអនុញ្ញាតគោរពជំរាបសួរក៏ដូចជាសួស្តីបងប្អូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងជាមួយនឹងឆ្នោតយួនបាទសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត3របស់ Admin ម្ដងទៀតហើយបាទបាទហើយជួបគ្នាជាមួយ Admin នៅថ្ងៃនេះគឺត្រូវនឹងថ្ងៃទី4បាទខែសីហាឆ្នាំ2026បាទបាទពុកម៉ែបងប្អូនដឹងទេថាបាទថ្ងៃនេះ Admin មានលេខល្អមែនតើបាទហើយក៏បានសម្រិតសម្រាំងដើម្បីនាំយកនៅក្របលេខពិសេសពិសេសដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាងបាទហើយលៀបហើយជ័យហើយលុយចូលហៅប៉ៅទាំងអស់គ្នាណាបាទប៉ុន្តែមុននឹង admin ទម្លាយលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនអ្នកមួយបន្តិចបាទបាទសូមជួយចុចប៊ូតុង Subscribe អ្នកមួយព្រមទាំងចុច Like និង Comment ពាក្យថាហេងហេងនៅខាងក្រោមវីដេអូនេះម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អៗលេខឈុតឈុតមកចែកជូនបងប្អូនយកទៅផ្សងសំណាងដែលអត់គិតថ្លៃជារាល់ថ្ងៃបាទបាទហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបាននៅវីដេអូតម្រុយឆ្នោតមុនគេនិងបង្កើនឱកាសហេងមុនគេជារាល់ថ្ងៃណាពុកម៉ែបងប្អូនបាទឥឡូវនេះបើចុចរួចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាOK បងប្អូនហើយចំពោះលេខត្រែងពីរខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានបាទខ្ទង់ទី1គឺមានលេខ78ខ្ទង់ទី2គឺលេខ92ខ្ទង់ទី3គឺលេខ29និងខ្ទង់ចុងក្រោយគឺមានលេខ53បាទបាទចំពោះលេខត្រែងពីរខ្ទង់ទាំង4គ្រាប់នេះពុកម៉ែបងប្អូនយកទៅលេងកុំភ្លេចលេងត្រឡប់គុណឬក៏លេងឡើងលេខចុះលេខផងពុកម៉ែបងប្អូនទាំងអស់គ្នាបាទមានឱកាសត្រូវច្រើនណាពុកម៉ែបងប្អូនបាទចំណែកឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកប៉ុសបាទបងប្អូនអាចយកទៅលេងគុណបានគឺមានលេខ891គុណនិងលេខ737គុណបាទបាទរីឯបងប្អូនដែលចូលចិត្តលេងលេខអុសខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពខ្ពស់បាទថ្ងៃនេះ admin សូមណែនាំឲ្យអុស2ខ្ទង់គឺអុសខ្ទង់50និងអុសខ្ទង់70បាទបាទដើម្បីកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬក៏មិនទាន់ថ្ងៃនេះ admin សូមបញ្ជាក់និងរំលឹកក្របសំណាងទាំងអស់នេះជូនម្ដងទៀតបាទក្របត្រែង2ខ្ទង់គឺមានលេខ78 92 29និងលេខ53បាទក្របធំ3ខ្ទង់មានលេខ891គុណនិងលេខ735គុណបាទលេខអុសខ្ទង់សូមអុសខ្ទង់50និងអុសខ្ទង់70បាទបាទបងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះមានសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី4នេះបាទបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ផ្សារឆ្នោត3បានឈានមកដល់ទីបញ្ចប់ហើយបាទជាចុងក្រោយ admin សូមលើកហេតុបួងសួងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់អប៉ាគ្រប់គ្នាណាបាទសូមជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលបាទសំណាងល្អទាំងអស់គ្នាណាbye bye.